បាទជំរាបសួរបងប្អូនអ្នកនាងអញ្ចឹងដើម្បីលេងត្រីពុះស្រែឲ្យបានច្រើនច្រើនខ្លាំងមួយថ្ងៃ23សាមឬក៏ 56 70 80កន្លងតលើបងប្អូនលេងឲ្យត្រូវហើយសម្រាប់ខ្ញុំអ្វីដែលសំខាន់ជាងគេគឺផ្លែបងប្អូនប្រើផ្លែឲ្យត្រូវទំហំផ្លែគឺ3ហ៊ុនកន្លះ3ហ៊ុនកន្លះរៀងពងចាបក៏បានត្រឡោកក៏បានស្មៅបាក់ក៏បានស្ដេចខ្យងក៏បាន3ហ៊ុនកន្លះហើយនឹងទំហំនុយបងប្អូនទំហំនុយប៉ុនប៉ុនរៀងដៃទេប្រហែលរៀ
ផ្លែធំពេកឬក៏នុយធំពេកទៅត្រីខាំ10យើងវត្តចូល1 2ឬក៏3ទេបងប្អូនឬក៏5ចុះក្រោមតែប៉ុណ្ណោះហើយសម្រាប់បច្ចេកទេសផ្ទាល់ខ្លួនដើម្បីយកឲ្យបានច្រើនខ្លាំងបងប្អូនឃើញក្នុងវីដេអូនេះត្រីខាំភ្លាមខ្ញុំពីច្រើនអត់សូវប៉ុងទេហើយវត្តភ្លាមជាប់ហើយជាប់ល្អបងប្អូនបងប្អូនសង្កេតលើសម្ភារៈរបស់ខ្ញុំគឺខ្ញុំលេងដរិចតែម្ដងគឺអត់មានបច្ច័យអត់មានកវលដកដូរផ្លែគឺលេងដរិចតែម្ដងអញ្ចឹងគឺខ្ញុំអោសមកគឺនុយរត់ស្រួលអត់មានអ្វីរំខានឬតាក់ទេហើយពេលដែលត្រីអោសក៏អត់មានស្អីតាក់ស្មៅដែលកន្ត្រាក់ផ្លែមកវិញដែលធ្វើឲ្យមុខផ្លែជុំមាត់ត្រីដែរភាគច្រើនត្រីប្រឡែងនុយមុនយើងវាត់ឬក៏វាលូតគឺដោយសារនៅពេលដែលយើងប៉ុងវាអោសនៅពេលដែលវាអោសទៅបច្ច័យរបស់យើងខ្នែងបច្ច័យឬកវលដោះដូរផ្លែវាតាក់ស្មៅនៅពេលតាក់ហ្នឹងវាកន្ត្រាក់សរសៃដែកមកវិញវាធ្វើឲ្យត្រីដឹងថាមានសរសៃដែកនៅក្នុងមាត់អញ្ចឹងទៅវាប្រឡែងនុយចោលឬវាលូតអញ្ចឹងសម្រាប់ការលេងត្រីតូចៗនេះដើម្បីយកវាបានច្រើនខ្លាំងអញ្ចឹងតោះយើងការលេងរបស់យើងគឺត្រូវមានការប្រុងប្រយ័ត្នខ្ពស់ណាបងប្អូនគឺយើងលេងអត់ឲ្យមានអីរំខានទេហើយប្រើនុយឲ្យត្រូវប្រើផ្លែឲ្យត្រូវហើយមួយទៀតបងប្អូនខ្លះអាចឆ្ងល់ថាជន់នុយតូចអញ្ចឹងធ្វើម៉េចគប់បានឆ្ងាយអញ្ចឹងដើម្បីគប់នុយតូចឲ្យបានឆ្ងាយគឺបងប្អូនឃើញខ្ញុំប្រើខ្សែតូចមែនទេបងប្អូនខ្សែនេះតូចបងប្អូនប្រើ0.22ក៏បាន23ក៏បានខ្សែតូចគឺគប់នុយតូចចេញបានឆ្ងាយហើយហើយមួយទៀតដងនុយតូចយើងមិនគួរប្រើដងរឹងខ្លាំងទេបងប្អូនយើងគួរតែប្រើដងរៀងទន់បន្តិចដងរៀងទន់ខ្សែតូចហើយបើអាចយើងអាចប្រើក្របកង់មួយក្របនៅក្នុងពោះកង្កែបទៅនុយប៉ុនម្រាមដៃប៉ុនមេដៃនេះយើងដាក់ក្របកង់មួយក្របទៅវាធ្ងន់ប៉ុននុយប៉ុនមេជាងឯនោះគឺយើងគប់បានឆ្ងាយខ្លាំងបងប្អូននុយតូចបើនៅគប់បានឆ្ងាយខ្លាំងជាមួយនឹងខ្សែតូចជាមួយនឹងក្របកង់មួយក្របហើយនឹងដងដែលមានចុងទន់គប់បានឆ្ងាយខ្លាំងណាស់ហើយសบายលេងបងប្អូននៅពេលដែលយើងរៀបសំណុំសម្ភារៈត្រូវគឺដាក់ខំហើយខំយកបានខំយកបានគឺមានប្រសិទ្ធភាពខ្ពស់ខ្លាំងណាស់បងប្អូនហើយនេះហើយជាមូលហេតុដែលបងប្អូនខ្លះគាត់លេងបានច្រើនមែនទែនបានមួយថ្ងៃអនផុតក៏20 30 40 50 60បបះត្រីវិញគាត់យកដល់70 80ឬរាប់រយក្បាលក្នុងមួយថ្ងៃក៏មានដែរបងប្អូនដោយសារគេលេងត្រូវគេប្រើទំហំផ្លែត្រូវទំហំនុយត្រូវហើយសំណុំសម្ភារៈខ្សែដងអីរបស់គេគឺគេប្រើត្រូវបងប្អូននៅពេលដែលយើងលេងសម្ភារៈយើងអត់ត្រូវគឺយើងនឹងមិនសូវជាបានត្រីច្រើនដូចគេទេThank you.
chỗ lên rồi. Nói tụi măng châu